បាទសួស្តីពុកម៉ែបងប្អូនយើងសាជាថ្មីបាទថ្ងៃនេះគឺខ្ញុំមកធ្វើវីដេអូថ្មីទៀតហើយបងប្អូនបាទគឺខ្ញុំមកញ៉ាំជាមួយនឹងក្រូចឆ្មាបងប្អូនបាទក្រូចឆ្មាអាយកអាខ្ចីខ្ចីបងប្អូនគឺGreen Melon បងប្អូនបាទនេះខ្ញុំចិត្តវាហើយអស់ណាអញ្ចឹងបងប្អូនយើងដែលបានទស្សនាហើយបាទសូមជួយចុច Subscribe ឲ្យ Channel របស់បងប្អូនម្នាក់មួយផងបាទនេះគឺអំបិលម្ទេសរបស់យើងបងប្អូនបាទឥឡូវយើងចាប់ផ្ដើមញ៉ាំមកអូយហើយមកអំបិលម្ទេសរបស់ខ្ញុំបងប្អូននេះបងប្អូនជាតិសាហាវហ្មងជ្រលក់វាឲ្យកប់កប់ចឹងមកបងប្អូនអានេះអត់បងប្អូនអីអត់ទាន់ចិត្តទេអើយបងប្អូនយើងហ៎បាទបើសិនជាចង់ញ៉ាំម្ជូរបងប្អូនបាទចាំញ៉ាំបាយធ្លាប់ពោះសិនណាព្រោះអីថាកូនឆ្មាជូរមែនតែនបងប្អូនយើងyou
Bọn phụ nên lấy nhầm đập một mặt tiệt đó nè. Nhi bông bồn bà bông bổn chẳng ở vì tổ nhóm miền tập bản năng ấy nè bông bổn complete chưa chơi subscribe vậy bổn mà nẹp mùi phong bà ở con bye bye.